ឆ្ងាញ់ check in អូយវាវាចុងក្រោយណាយាទីលឿនសាហាវណាជំរាបសួរបងជំរាបសួរបងចាជាដំបូងចង់សាកសួរបងបងឈ្មោះអ្វីដែរហើយបងមានតួនាទីអ្វីដែរនៅខាងណោខ្ញុំឈ្មោះជាអៃសីខ្ញុំតួនាទីនៅខាងខុកនឹងធ្វើម្ហូបចុះម្ហូបខ្ញុំញ៉ាំទាំងអស់មិញហ្នឹងគឺជាស្នាដៃរបស់បងចាពួកខ្ញុំអូយឆ្ងាញ់ណាស់បងអូយឆ្ងាញ់សាហាវហើយបានញ៉ាំជាមួយនឹងកូនកាកាឡាយើងទៀតអូយចាប់គាត់ជីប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 ហ្មងណាអូយចាឥឡូវបងស្រីគាត់មកបង្ហាញស្នាដៃតាតាបាយឆាកាពិយើងធ្វើរបៀបណាអញ្ចឹងគាត់គឺជាកូនសិស្សរបស់បងហើយសួរអ្នកចាអញ្ចឹងចង់ឲ្យបងជួយបង្ហាញតែម្ដងថាតើបាយឆាកាពិនេះយើងត្រូវធ្វើបែបណាខ្លះបងចាហើយយើងដាក់ខ្លាញ់ចូលនិយាយបានល្អមែនតើ100បន្ទុកបងបោះបាយអូខ្លាញ់ទេអូនខ្ញុំឃើញខ្លាញ់មួយស្នាក់ស្អាវពីដែរបាយឆាកាពិខ្លាញ់ខ្លាញ់ក្តៅហើយខ្លាញ់ក្តៅហើយយើងដាក់ខ្លាញ់ចូលចាបងចាននេះនឹងទៅរួចអត់ទេបើគាត់នឹងស្ទៀតប៉ណ្ណឹងរត់ហើយណាគឺមកយើងបងមកយើងដាក់ប្រេងខ្យងប្រេងខ្យងចាប្រេងខ្យងមួយស្លាបព្រាកន្លះទៅប្រេងខ្យងមួយស្លាបព្រាអត់មើលទេណាចាហើយម្សៅស៊ុបខ្នងមួយចុងស្លាបព្រាស្ករសមួយចុងស្លាបព្រាទឹកស្អាវកន្លះស្លាបព្រាចាមិនតែបងដល់ពេលចេះធ្វើច្រើនមុខពេកទៅហត់ទេអត់ហត់ទេអត់ថាសบายចិត្តចូលចាចាធម្មតាជំនាញគាត់ដល់បងនឹងសบายហីដូចថាយើងដាក់បាយចូលតួនេះកូនសិស្សតែ2តួនបងតួនទាំងកុមារានិងកុមារីតួនអ្នកគ្រូតួនអ្នកគ្រូទៅចាំណាបាយយាទីច្បងនៅដដែលណាដែរបងអូយអូយអាបងប្អូនទស្សនិកជនទាំងអស់គ្នានេះគឺជាមុខម្ហូបបាយឆាកាពិរបស់បងស្រីដែលជាមេចុងភៅនៅខាងចាដល់កាហ្វេផ្ទាល់តែម្ដងឈ្ងុយសាហាវបងប្អូនអរគុណបងអរគុណចាអូខេអញ្ចឹងបងប្អូនទស្សនិកជនទាំងអស់គ្នាថ្ងៃនេះបងប្អូនទាំងអស់គ្នាបានជួបជាមួយនឹងបងស្រីដែលជាមេចុងភៅនៅខាងដល់កាហ្វេរួចឥឡូវសូមផ្ដល់ទូរនីតិនេះជូនទៅកាន់អ្នកទាំងពីរតែម្ដងមុនដំបូងយើងបើកហ្គាសណាចាតើអត់បើកហ្គាសអត់ឆ្អិនទេស្អប់អ្នកជិតខាងណាមិនវិញខ្លាចគេមើលចាឥឡូវយើងបាំងទៅថាបងចិននេះនោះមិនមើលតោះតិចមកចៃមកចៃមកចៃបងចិននេះមកចៃខ្ញុំមានអារម្មណ៍ថាសាច់បងចិននេះនឹងស្លេកស្លេកអញ្ចឹងទៅណងនេះទីធ្លាប់ឆាបាយកាពិពីមុនមកហ៎បិចវិញបងចិននេះរៀងខែខៅគេទីយ៉ាប្រយ័ត្នជះអស់មកផ្ទះហាចាំផងងូធ្វើលឿនសាហាវនេះប្រយ័ត្នទៅណាបើខ្ញុំអត់ចប់ក៏បង្ហាត់បានទៅណាឯងមិនផងហ្មងខ្ញុំបងចិននេះមានអារម្មណ៍ថាផ្ទះបងចិននេះខ្លោចហើយអូយខ្លោចសាហាវហ៎ខ្លោចសាហាវហ៎បងអត់និយាយលេងទេណាយើងដាក់ខ្លាញ់ខ្លាញ់ទៅអូយខ្លោចសាហាវហ៎បងអើយអត់និយាយលេងទេខ្លោចហើយធ្វើម៉េចដាក់ទៀតទៅហ៎យកតាក់ថែមលៀបផ្ទះហ្មងអីអូឥឡូវកាលណាបានយើងដាក់បាយឥឡូវខ្ញុំមានអារម្មណ៍ថាខ្លោចខ្លាំងមើលអានេះវាអត់ស្អន់ឆ្អិនហ្នឹងអូយមកតែអញ្ចឹងខ្ញុំអត់ដឹងទេដើមបារាំងហ្នឹងតើអស់ឈាមឆ្អិនហើយឈាមមកពីបាក់ចាំបើគាត់ថាមិនទាន់ឆ្អិនអញ្ចឹងត្មងតើបាយនេះគឺមានដាក់អីអត់មែនបាយគាត់មានរយអំបិលតិចអញ្ចឹងណាចឹងហ៎មានអារម្មណ៍អូនចាំអូផ្លេចដាក់ពីបញ្ហាអូយណាបងសក់បងសក់ផងដែរគេជិះឲ្យបងសក់បងខ្ញុំអ
ីក៏ដែរឲ្យតែធ្នាក់គឺខ្ញុំអស់ចិត្តទេអូយមែនអត់ហ្នឹងដល់ឈៀមវាឡើងទៅជាឈ្ងុយបងវាទៅជាឈៀមវិញអូយលោកគាត់ឲ្យខ្ញុំឲ្យជំនួសបងប្អូនហ្នឹងខ្ញុំតឹមរៀបទីគណិតក្រក់ត្រង់ហ្នឹងនេះស្អីចាហាបងប្អូនរៀបទីជាមនុស្សតែងាត់ចាក់ធ្វើអ្វីក៏ដោយជាមនុស្សដែលនេះអញ្ចឹងណាតែបងក៏អត់ទាន់ដាក់ស្គរដាក់ម៉ៃទៅទៀតរៀបទីអូគេដាក់ស្គរទៀតវាក្តៅកន្លាច់ដូចគាត់មិញលើដាក់ស្គរដែរដាក់ក៏តែយើងភ្លេចដាក់ចូលនេះឯណាគេដាក់ឲ្យបងយើងឆាក្រៅនេះឯណាអូវ៉ាយីតើយើងគឺជាគេមែនតែមិនប្រកាសថាយើងមិនអាចដល់គោលដៅរបស់យើងទេឥឡូវសុំតាន់ឈ្ងៀមមកមិនយីតើចាំខ្ញុំមកមើលជាខ្ញុំចាំអាដុំហ្នឹងមិនវិញអូយយីតើអាលុបទៅមកធ្វើមកណៃអើយមកទៅអីហូបអើយត្រូវញ៉ាំមកយីតើតប៉ែហ៊ឹមព្រៃល្អណែណែដាក់ស្គរដល់មិនមិនចេញព្រៃអើយឥឡូវចាំកាត់បងចេញនេះក៏ថាបាយប៉ុណ្ណឹងអូខេនៅអូអូខេចឹងយើងដួសបងអូពាក់កដាលអត់ខេអូអូណូយេស្យោអត់ទេថាបងចេញនេះទោះបីក្លាច់ឡើយខ្ញុំមានអារម្មណ៍ថាខ្ញុំច្រឡាចោលជាងគេហ្មងនេះអូតាអញ្ចឹងអស់ចិត្តទេបងណាអញ្ចឹងគឺថាពេលវេលារបស់យើងគឺត្រូវបានបញ្ចប់ត្រឹមនេះបន្តិចទៀតយើងនឹងរំខានបងស្រីដែលជាមេចុងភៅឲ្យគាត់មកភ្លក់វិញម្ដងអូខេបងប្អូនទស្សនិកជនទាំងអស់គ្នាឥឡូវនេះគឺថាវត្តមានរបស់បងស្រីដែលជាមេចុងភៅគាត់អញ្ជើញមកដល់ហើយដោយតែយើងបានសន្យាគ្នាអញ្ចឹងថាយើងមកភ្លក់មហូបរបស់កូនសិស្សរបស់គាត់ទាំងពីរប៉ុន្តែគាត់ដឹងថារសជាតិស្នាដៃរបស់ខ្ញុំមិនដែរបងឥឡូវបើជ្រួលចុះបងភ្លក់ហ្មងអញ្ចឹងប៉ុន្តែបងហ៊ានញ៉ាំមែនបងជាមួយនឹងមហូបរបស់កូនសិស្សរបស់បងហ៊ានចាបើគាត់ធ្វើល្អស្អាតបងបងសាក់ញ៉ាំសិនមើលបងសាក់ញ៉ាំសិនមើលអ្នកគ្រូហូបកូកាដាក់ original អត់ម្លេះអ្នកគ្រូបដាយដាក់តិចឲ្យអ្នកគ្រូតិចងាញ់ហ្មងណាទោះបាយឆាពីយើងអត់សូវងាញ់ក៏យើងតែជាមួយនឹងកូកាកន្លែងរសជាតិដើមជាងមកដូចថាបង្កើនរសជាតិចំណីអាហារអូបងហោដាក់បដាយដាក់ចូលមកអង្ការហ្មងបាទបងបន្ទុកបើពី1ដល់10បងឲ្យរ៉េបន្ទុកបានមកឲ្យតាមបាយចេនីអូយចាជាភ្លាមឥឡូវតោះមិញបងស្រីគាត់បានភ្លក់ជាមួយនឹងបាយឆាកាពិរបស់អឺយទីរួចហើយឥឡូវសុំបាយឆាកាពិសុំចេនីមើលពីគួរខ្ញុំសិតណែបាក់ដេកគួរបែបលីគួរអញ្ចឹងបងចេនីបីបាត់សាច់ម្ដងទៅលើបងឯងយើងដេកគួរដេកគួរដឹងដូចអីហ៎បងដេកគួរភ្នំនាងកងរៃយោសាច់នេះមានអារម្មណ៍ថាដូចអត់សូវឆ្អិនណាគ្រូគេរៀងបាយធៀងតិចអញ្ចឹងបើសិនជាបងជូនបន្ទុកគាត់ពី1ដល់10បងជូនគាត់បានដែរខ្ញុំជូនគាត់ពី1ពីគ្រូអីរូបអត់ថាសំពីគ្រូអីចង់និយាយថាគាត់តែវាខំរសជាតិគ្នាតែមិនតិចទេប៉ុន្តែរសជាតិគាត់ទទួលយកបានចាអរគុណបងអរគុណបងមែនតើដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងហើយទីលឺថាយើងធ្វើមិនខ្មិចយើងបាន voucher អីមិនខ្មិចមកចូលពីកម្មវិធីឆ្ងាញ់ check in អូពិសេសបងដោយសារតែកម្មវិធីឆ្ងាញ់ check in របស់យើងក៏មានហ្គេមឲ្យបងប្អូនលេងដែរហើយនៅក្នុងនោះអ្នកឈ្នះគឺនឹងទទួលបាន voucher ចំនួន20ដុល្លារសម្រាប់ចាយនៅក្នុងហាងដែលកម្មវិធីឆ្ងាញ់ check in យើងបានទៅថតហើយបើចង់ដឹងព័ត៌មានរបស់ថាគេលេងមិនអីមិនយើងអាចចូលទៅកាន់ page របស់ PNN បានតែប៉ុន្តែបងប្អូនក៏អាចចុះឈ្មោះទៅតាម website របស់ Coca-Cola ហើយ sign in ដើម្បីមានឱកាសឈ្នះរង្វាន់ហើយមួយទៀតបងប្អូនអរគ្នាក៏អាចកម្មង់មហោបអាហារតាមរយៈដៃគូដឹកជញ្ជូនមហោបអាហាររបស់គាត់ដែលមានដូចជា Grab ញ៉ាំ24ហើយនៅ Foodpanda ដ
ដើម្បីទទួលបានប្រូម៉ូសិនដ៏ពិសេសនេះចាជាដំបូងអរគុណដល់កម្មវិធីដែលមានវត្តមានជួយខ្ញុំហើយក៏អរគុណដល់ហេទីនិយាយលេងសើចជាមួយកម្មកានណាមកណាកម្មកានបាត់តើបាច់បានចឹងវិញហើយអរគុណដល់បងពេជ្រដែរចាដល់ត្រូវស្ដាប់ពីអ្នកខ្ញុំចាក៏អរគុណដល់អ្នកគ្រូអៃស៊ីមចាដែលបានបង្ហាត់បង្រៀននៅមុខម្ហូបមួយនេះចាអរគុណអរគុណចំពោះការតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតមកដល់ទីបញ្ចប់សង្ឃឹមថាកម្មវិធីមួយនេះគឺចែករំលែកបទពិសោធន៍ក៏ដូចជារឿងល្អៗជួយទៅកាន់ពួកម៉ែបងប្អូនទាំងអស់គ្នាអាចនិយាយបានថាជាផ្នែកមួយកាត់បន្ថយភាព stress ដែលគាត់ធ្វើការពេញមួយសប្តាហ៍តែម្ដងអរគុណអញ្ចឹងគណៈពេលនេះពីកម្មវិធីរបស់យើងក៏ដូចជាក្រុមការងារសូមអរគុណសូមគោរពលា